អូខេសួស្តីពុកម៉ែបងប្អូនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel K Money Online សាជាថ្មីអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយវាពិតជាលយមែនតើគាត់យើងចុចមើលពាណិជ្ជកម្មរបស់វាទៅគឺយើងនឹងទទួលបានមួយវីដេអូយើងទទួលបាន10សេនអូខេមួយវីដេអូយើងទទួលបាន10សេនគឺពិតជាលយមែនតើយើងអាចរកលុយបានមួយថ្ងៃចាប់ពី10ដុល្លារទៅ50ដុល្លារនៅក្នុងមួយថ្ងៃគឺខ្ញុំអត់ព្រោះតែគឺខ្ញុំសាកល្បងហើយហើយដោយសារតែខ្ញុំសាកតើប៉ុន្មានម៉ោងទេគឺខ្ញុំទទួលបានលុយច្រើនមែនតើអូខេតោះឥឡូវកុំអោយខាត់ពេលយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនេះអូខេបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាខ្ជិលចូលទៅកាន់ Play Store ណែខ្ញុំមាន link នៅខាងក្រោម description របស់ខ្ញុំអាចចុច link ហ្នឹងទៅនឹងចូលទៅដល់ Play Store ទម្រង់បែបនេះហើយអូខេហ្នឹងហើយចឹងដោយសារតែខ្ញុំបានដំឡើងកម្មវិធីមួយហ្នឹងហើយចឹងបើសិនជាពុកម៉ែបងប្អូនបងប្អូនតន់ដំឡើងអាចចូលទៅកាន់ Play Store ឬក៏អាចចូលទៅខាងក្រោម link description របស់ខ្ញុំហ្នឹងហើយចុចទៅគឺវានឹងនាំពុកម៉ែបងប្អូនបងប្អូនមកកាន់ Play Store ហ្នឹងហើយគឺវាមានឈ្មោះនេះអូខេហ្នឹងហើយដោយសារតែខ្ញុំបានដំឡើងរួចហើយតោះឥឡូវចូលទៅក្នុងកម្មវិធីនឹងបងប្អូនទៅអូខេតើយើងត្រូវរលួយមិនជាមួយនឹងកម្មវិធីនេះអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកដបងគឺអត់ញេញញ៉ៃទេជាមួយកម្មវិធីនេះហ្នឹងគឺគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាlog in ជាមួយនឹង Gmail ហើយ password របស់យើងប្រើប្រចាំថ្ងៃហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាសូមគ្រីសលេខនេះមួយមកអូខេហ្នឹងហើយហើយចុចពាក្យលេខនេះទៅគឺវានឹងនាំពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីអូខេគឺខ្ញុំរយៈពេល1ម៉ោងគឺខ្ញុំបានប៉ុណ្្នេះអូខេវាពិតជាលឿនមែនតើជាមួយនឹងកម្មវិធីនេះអូខេក៏កម្មវិធីនេះក៏ចុចមើលពាណិជ្ជកម្មទេអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរនាំពុកម៉ែបងប្អូនទាំងគ្នាទៅចុចមើលពាណិជ្ជកម្មរបស់គ្នាហ្នឹងហើយមិញចុចអាកន្លែងនេះមិញទេជួយមើលtemplate ហើយចុចពាក្យឡៃនេះទៅបើចុចពាក្យនិចនេះគឺពុកម៉ែបងប្អូនអ្នកទាំងគ្នាអត់បានទទួលបាននេះទេលុយនឹងទេបើសិនជាចុចខាងណេះគឺយើងនឹងទទួលបានលុយតែសូមពុកម៉ែបងប្អូនទាំងគ្នាមើលរយៈពេល40វិនាទីតោះនេះ40វិនាទីមិន40នាទីណាអញ្ចឹងសូមចុចឡៃនឹងទាំងគ្នាទៅហ្នឹងហើយអូខេរងចាំជាមួយនឹងការមើលហ្គេមតអស់គ្នាទៅហ្នឹងហើយនេះក៏អគុយមើលយ៉ាងតែគឺយើងនឹងទទួលបានលុយចេញពីកម្មវិធីមួយហ្នឹងយ៉ាងងាយស្រួលអូខេមួយថ្ងៃគឺយើងអាចរកលុយបានជាមួយកម្មវិធីហ្នឹងច្រើនមែនតើអូខេគឺកម្មវិធីហ្នឹងគឺវាអត់កំណត់ទេសំខាន់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានពេលទំនេរលេងគឺយើងអាចរកលុយជាមួយនឹងកម្មវិធីហ្នឹងបានហើយអញ្ចឹងកម្មវិធីមួយហ្នឹងតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគ្រប់ចំនួនលុយ50ដុល្លារបានអាចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានឹងដកបានចេញពីកម្មវិធីនឹងហើយអាចដកតាមរយៈPayPal ឬក៏មានច្រើនតែឥឡូវសូមនេះប៉ុណ្ណឹងនេះឥឡូវខ្ញុំលើហើយឥឡូវចុចខយខាងក្រោមហ្នឹងទៅបាញ់ប៊ូតុង Home របស់យើងហើយសូមចុចកន្លែងនឹងម្ដងទៀតទៅ
ហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាមើលហើយអញ្ចឹងសូមចុចនិចអូខេចុចនិចទៅគឺលុយយើងឡើងហើយអូខេឥឡូវសូមចុចកន្លែងនឹងម្ដងទៀតទៅដើម្បីឲ្យច្បាស់ហើយចុចពីកន្លែងនេះទៅនៅពេលដែលយើងចុចថយហើយគឺយើងចុចចូលម្ដងទៀតតែទៅសាប់ខ្លះគេចុចចូលគេចុចតែនិចទៅគេត្រឡប់មកគេចុចនិចទៅគឺគេនឹងទទួលបានលុយ10សេននេះអូខេណៃចាំតិចទៅឥឡូវខ្ញុំចិត្តនេះ40វិនាទីមិនមែន40វិនាទីទេពុកម៉ែបងប្អូនអ្នកគ្នាកុំច្រឡំអូខេ30ហើយចាំតិចទៀតនៅសល់5ទៀតអឺ39យើងឲ្យលើស1 2ទៅ43 42យើងទៅគឺយើងអាចថយបានថយឡើងមួយតង់ហូមមកយើងហើយចុចចូលឡើងនឹងម្ដងទៀតហើយចុចពាក្យនិចឃើញឡើងហ៎ឃើញលុយខ្ញុំឡើងហ៎ឥឡូវខ្ញុំលេងឲ្យដល់9នាទីហ្មងទេកុំឲ្យថាពុកម៉ែបងប្អូនអ្នកគ្នាអត់ជឿថាខ្ញុំរើលុយបានងាយងាយជាមួយនឹងកម្មវិធីនេះអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាដែលចូលចិត្តរកលុយអាចរកលុយជាមួយកម្មវិធីនឹងបានក៏ចង់ណែនាំឲ្យពុកម៉ែបងប្អូនតោះគ្នារកលុយ free free ជាមួយកម្មវិធីនឹងយ៉ាងងាយស្រួលដែលអាចឆាប់បានដកលុយហើយមួយថ្ងៃយើងអាចលេងបាន$10ទៅ $20ទៅយើងតែពីរមួយថ្ងៃយើងអាចដកបានព្រោះហើយក្នុងកម្មវិធីនឹងគេតម្រូវតែ50វាយើងអាចដកបានចេញពីកម្មវិធីហ្នឹងអូខេហ្នឹងហើយកម្មវិធីទៅខ្ញុំមើលគ្រប់3ដងឲ្យគ្រប់9នេះដើម្បីឲ្យពុកម៉ែបងប្អូនអ្នកគ្នាគេថាអូកម្មវិធីនេះអាចរកលុយបានលឿនមែនអញ្ចឹងវីដេអូនេះវារៀងយូរតិចហើយអត់បញ្ហាទេតែសំខាន់ឲ្យពុកម៉ែបងប្អូនអ្នកគ្នាជឿថាខ្ញុំអាចរកលុយបានពីកម្មវិធីហ្នឹងអូខេចុច8ចុចមើលទៀតដូចខ្ញុំប្រាប់អញ្ចឹងគឺកន្លែងចុចគឺកន្លែងហ្នឹងអត់មានចុចនេះទេបើចុចនេះពុកម៉ែបងប្អូនអ្នកគ្នាអត់បានលុយទេនោះតើតែយើងមើលចប់វីដេអូបានចុចនេះទៅបានលុយអូខេអូខេចាំតិចទៅហ្នឹងហើយចុចអស់ហើយខ្ញុំមើលមួយនឹងទៀតហើយមួយទៀតគឺខ្ញុំអស់ហើយដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាជឿជាក់ជាមួយនឹងកម្មវិធីនឹងដែលអាចរកលុយបានពិតក៏យើងមើលពាណិជ្ជកម្មចុចមើលពាណិជ្ជកម្មអញ្ចឹងលោកណាថាមិនមែនចុចមើលពាណិជ្ជកម្មឲ្យចុចមើលវីដេអូនឹងទទួលបានលុយអូខេតែដូចយើងមើលពាណិជ្ជកម្មនៅណាព្រោះយើងមើលតែ40វិនាទីណាអូខេហ្នឹងហើយតោះឥឡូវចុចថយទាំងអស់គ្នាថយនៅខាងនេះឥឡូវប៊ូតុងហូមរបស់យើងថយអូខេហ្នឹងហើយចុចពាក្យឡៃនេះទៅដើម្បីយើងទៅនេះហើយចុចពាក្យនិចនៅពេលយើងមើលហើយ9ឥឡូវខ្ញុំសុំមើលមួយទៀតអូខេមានសូមមែនតើសម្រាប់ការរកលុយជាមួយកម្មវិធីមីនឹងអូខេដែលពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តរកលុយតាមរយៈអនឡាញដូចជាខ្ញុំហើយពុកម៉ែបងប្អូនទាំងគ្នាដែលផ្សេងផ្សេងទៀតដែលគាត់ចូលចិត្តរកលុយជាមួយនឹងអនឡាញហើយកម្មវិធីឬក៏តាម website អញ្ចឹងណាខ្ញុំមានកម្មវិធីខ្ញុំបង្រៀនកម្មវិធីហើយ website ដូចថ្មីថ្មីខ្ញុំបង្រៀនតាម website អញ្ចឹងខ្ញុំមានអ្វីដែល plight គឺខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងគ្នាឲ្យចេះរកលុយតាមរយៈ online
ដែលអឺ free free អញ្ចឹងណាអូខេតោះឥឡូវខ្ញុំចិត្តគូហើយអញ្ចឹងខ្ញុំនឹងទទួលបាន9រៀលហើយខ្ញុំលេងរយៈពេលតែ1ម៉ោងទេខ្ញុំទទួលបាន9រៀលអូខេឥឡូវយើងចុចទៅយកលុយ9រៀលទាំងអស់គ្នាចុចពីនេះអូខេនេះខ្ញុំទទួលបាន9រៀលតោះឥឡូវចុចកន្លែងសញ្ញា Trade 3នេះទៅដើម្បីទៅមើលចំនួនថាទឹកលុយប្រហែលដែលអាចដកបានតោះអូខេចុចកន្លែងពាក្យសញ្ញាដុល្លារទៅនេះពុកម៉ែបងប្អូនទាំងគ្នាអាចដកតាមរយៈធនាគារទាំងអស់នឹងបានដូចជា PayPal Visa Card ឬក៏ផ្សេងផ្សេងទៀតទៅដែលមាននៅក្នុងនឹងអូខេសម្រាប់ពុកម៉ែបងប្អូនមានអ្វីគឺដកនឹងទៅហ្នឹងហើយហើយកន្លែងនេះអកន្លែងដែលយើងធ្វើវីដេអូធ្វើល្អហើយយើងយកលីងមកដាក់ឡៃនឹងមកហើយចុចពាក្យឡៃនេះទៅយើងនឹងមិននឹងទទួលបានអីតែយើងយកទៅដាក់ឡៃនឹងទេអូខេបើសិនបើជាបានលុយព្រោះយើងយកលីង YouTube មកដាក់ឡៃនឹងហើយគឺយើងចុចពាក្យឡៃនេះទៅគឺយើងទទួលបានលុយអូខេហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងក៏អត់មានអីច្រើនដែរហ្នឹងហើយបើសិនជាចូលចិត្តកុំភ្លេចជួយlike ហើយនិង subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលផុសពី channel KH Money Online បងប្អូនទាំងអស់គ្នាហ្នឹងហើយផុសជារៀងរាល់ថ្ងៃសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចូលចិត្តឬក៏ពេញនិយមរកលុយតាមរយៈ online អញ្ចឹងណាហ្នឹងហើយខ្ញុំផុសជារៀងរាល់ថ្ងៃអ្វីដែលខ្ញុំមានដែលថ្មីថ្មីខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ